អាយុវណ្ណៈសុខៈពលៈណាសទ្ធាជ្រះថ្លាពីញោមស្រីបុប្ផាដឹកនាំមកណាហៅហើយញោមលីនឡុនដុន ហៅតែអញ្ចឹងណាណាអញ្ចឹងសទ្ធាជ្រះថ្លាឧបត្ថម្ភសម្រាប់ប្រសង់ណានៅព្រះរាជាណាចក្រកម្ពុជានោះដែលព្រះអង្គកំពុងតែប្រឈមមុខជាមួយនឹងជំងឺមហារីកណានឹងជាទម្ងន់ហើយដែលត្រូវចាក់ថ្នាំហ្នឹងមួយអាទិត្យដូចជាបើមិន2ដងទៅ3ដងហើយចាក់ម្ដងដូចជាអស់300ហ៎ណាអញ្ចឹងហើយណាសទ្ធាជ្រះថ្លាញោមដឹកនាំមកគឺមានយាយឥតច័ន្ទណានិងកូនណាត្រូវជាម្ដាយរបស់ញោមបុប្ផាបង្កើតណាចំនួន500ដុល្លារហើយលោកពូសុកសុខាហើយនឹងនីម៉ៅកូនចៅ50ដុល្លារហើយលោកផលណូបែនដូនិងភរិយា50ដុល្លារបងសេឡាថែងណានឹងក្រុមគ្រួសារ50ដុល្លារសោមដួងប៉ែនអុន10ដុល្លារបងឡែនណា10ដុល្លារអឡៃអធិស្ឋានណា10ដុល្លារហើយសុកឡានិងគ្រួសារ20ដុល្លារដែរឥឡូវទាំងអស់គ្នានៅនេះហ្មងណាណាអញ្ចឹងជូនពរជូនជ័យណាអញ្ជលឹងបកេហៈលើកដៃសំបងសំរងឡើងបួងសួងនឹកទៅដល់គុណបុណ្យបរតនត្រ័យទុសបរមីវត្ថុស័ក្តិសិទ្ធិទេវតាមានរិទ្ធតាមជួយបីបាច់ថែរក្សាញោមម្ចាស់សទ្ធាគ្រប់រូបទាំងអស់គ្នាឲ្យបវាជាចេញឆ្ងាយពីរូបភាពជាធិតាំងបាមានឲ្យមានសុខភាពល្អហើយជនមានយុយន្តយូរហើយថវិកានេះសូមឲ្យជួយឧបត្ថម្ភគាំទ្រដល់ព្រះអង្គប៉ែនបន្លកហើយសូមឲ្យព្រះអង្គបានរួចរំដោះអំពីណារោគាដ៏ធ្ងន់ធ្ងរនេះហើយមានប្រសុខភាពល្អបរិបូរណ៍ត្រឡប់មកវិញហើយមានបច្ចុប្បន្នវែងញោមណាណាអនុមោទនីណាអរគុណច្រើនណាស់ញោមអើយ ឡានទៅប្រទីន